ខ្ញុំគិតថាគេងខួយឲ្យរៀនទៅល្អអញ្ចឹងពេលអញ្ចឹងក៏សម្រេចចិត្តឲ្យកូនចូលរៀននៅទីនេះដែរលទ្ធផលទទួលបានក៏ល្អដូចការគិតអញ្ចឹងខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបង្រៀននៅទីនេះដែលបង្រៀនកូនរៀនខ្ញុំបានល្អបានចេះច្រើនយល់ដឹងបានច្រើនចេះនិយាយជាភាសាអង់គ្លេសបានយ៉ាងល្អខ្ញុំមានមោទនភាពនិងសប្បាយចិត្ត អរគុណដល់សាលានិងលោកគ្រូអ្នកគ្រូជាខ្លាំងគាត់អាចនិយាយបានច្រើនគាត់ចេះសរសេរគាត់និយាយបានច្បាស់ត្រូវពាក្យល្អល្អនិយាយរួមទៅខ្ញុំគិតថាបានល្អហ្មងវាដូចអត់មានសូវមានកន្លែងទាស់តែគាត់ថានឹងឲ្យកូនខំព្យាយាមតទៀតព្រោះអីដោយសារយើងទៅរៀនបានរយៈពេលខ្លីដែរខ្ញុំសូមអរគុណក្នុងនាមជាអាណាព្យាបាលអរគុណដល់លោកគ្រូអ្នកគ្រូនៅសាលារៀន My Home ទាំងអស់ដែលបានខិតខំបង្រៀននិងយកចិត្តទុកដាក់ សិស្សនីមួយៗបានយ៉ាងល្អសូមផ្ដាំផ្ញើដល់អាណាព្យាបាលផ្សេងផ្សេងៗបើចង់យកកូនមករៀននៅទីនេះគឺល្អសាលាគឺល្អមែនតើអាចយកមកកូនមកចុះឈ្មោះរៀននៅទីនេះបានវាប៉ុណ្ណឹងអរគុណ។